សុខភាពទារកនិងកុមារ 8. ទារកដែលទើបនឹងកើតគួរតែប្រយ័ត្នអ្វីខ្លះនៅពេលបំបៅទឹកដោះគោ ជាធម្មតាទារកដែលទើបនឹងកើតគួរតែបំបៅនៅរៀងរាល់ពេលទៅ4 ម៉ោងម្ដង ប៉ុន្តែអ្នកក៏ត្រូវតែគិតពីពេលវេលាដែលបៅរបស់កូនមកលៃលោកបរិមាណនៃទឹកដោះគោរបស់កូនដែរ ម្យ៉ាងទៀតម្សៅទឹកដោះគោនិងទឹកដោះម្ដាយគឺមានល្បឿនរំលាយមិនដូចគ្នាទេ ហើយនៅពេលដែលអ្នកបំបៅកូនអ្នកក៏ត្រូវប្រយ័ត្ននៅចំណុចមួយចំនួនដែរតើមានអ្វីខ្លះទៅ 1. ទារកដែលទើបនឹងកើតមានប្រព័ន្ធការពាររាងកាយខ្សោយណាស់ ដូចនេះនៅពេលដែលអ្នកយកដបទឹកដោះគោមកប្រើអ្នកគួរតែសម្អាតដបនិងក្បាលដបទឹកដោះគោឲ្យបានស្អាតរួចជាមួយសម្លាប់មេរោគរួមជាមួយសម្លាប់មេរោគទើបកូនមិនមានជំងឺឆ្លងផ្សេង 2. មិនថាអ្នកយកទឹកដោះម្ដាយច្រកក្នុងដបរួចយកមកបំបៅកូនឬឆុងម្សៅទឹកដោះគោនោះទេអ្នកត្រូវតែប្រយ័ត្នពីសីតុណ្ហភាពនៃទឹកដោះគោទើបមិនប៉ះពាល់ដល់សុខភាពកូនដោយមុនពេលដែលយកទៅបំបៅកូនអ្នកគួរតែតក់លើដៃដើម្បីស្ទង់សីតុណ្ហភាពនៃទឹកដោះគោ 3. នៅពេលដែលកូនយំអ្នកមិនត្រូវប្រញាប់បំបៅកូនឡើយអ្នកត្រូវតែឆែកមើលពីខោទឹកនោមឬពីមូលហេតុផ្សេងជាមុនសិនដើម្បីជៀសវាងកូនបៅហួសកំណត់ដែលអាចធ្វើឲ្យគេពិបាករំលាយអាហារ នៅពេលដែលអ្នកឆុងទឹកដោះគោឲ្យកូនអ្នកត្រូវតែមើលដបនៃក្បាលដោះតូចឬធំបើតូចពេកអ្នកមិនត្រូវឆុងខាប់ពេកទេព្រោះធ្វើឲ្យកូនពិបាកបៅហើយក៏ពិបាករំលាយអាហារផងដែរ 5. ក្រោយពេលដែលអ្នកបំបៅទឹកដោះគោកូនរួចអ្នកត្រូវតែគោះខ្នងរបស់កូនថ្នមដើម្បីជៀសវាងកូនក្អែទឹកដោះគោចេញមកក្រៅវិញ